បសូមគោរពនឹងជំនឿសួរប្រិមត្តទូតសិកជនជាទីគោរពដែរនិយមធ្វើការតាមដានអង្គភាពព័ត៌មានទី Facebook បើមានករណីគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្តព្រុសបើបានយើងមិនដឹងថាគាត់ងោកឬក៏យ៉ាងម៉េចទេរីកកោតមកបុកនឹងរថយន្តពីរគ្រឿងដែលនៅចិញ្ចើមផ្លូវបណ្ដាលឲ្យរងការខូចខាតយ៉ាងដំណំតែម្ដងនៅទីតាំងចលៃកាហេតុនេះតែម្ដងហើយបច្ចុប្បន្នពីទីតាំងសងខាងលោកកំពុងតែធ្វើការចរចាគ្នាមួយជំនាញសិនបើមិនត្រូវកំពុងស្ដាប់កិច្ចសហការរបស់វែងយកទៅរិះសាទុកហើយបើតាមការបញ្ជាក់បាក់ថំថារជនព្រុសខាងលើបើកបោដោយប្រាស់ម្នាក់លោកមកដល់ចំណការហេតុយើងមិនដឹងស្ថានភាពគាត់ក៏ងុយគេងឬក៏យ៉ាងម៉េចទេបានមកបុកនឹងរថយន្ត2គ្រឿងដែលចតបាទនៅចំចៅផ្លូវនេះបាទដោយបញ្ច្រាស់ទេប្រិមត្តយើងឃើញជាក់ស្ដែងហើយក៏បានបុកនឹងរថយន្តចំនួន2គ្រឿងនេះបណ្ដាឲ្យទៅបាទផ្លោងប៉ះនឹងរបងផ្ទះបាទការ៉ាស់ឡានខាងលើនេះផងដែរហើយក្នុងករណីខាងលើនេះគឺមិនបណ្ដាលឲ្យមានអាណាម្នាក់រងរបួសឡើយគ្រាន់តែដងការខូចខាតរថយន្តទាំង3គ្រឿងនៅទីតាំងកន្លែងកើតហេតុនេះតែម្ដងទីតាំងកន្លែងកើតហេតុគឺនៅតាមបណ្ដោយនឹងផ្លូវ103ក្នុងសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរឿងក្នុងពេញនេះគឺជាការខូចខាតនៃរថយន្តម៉ាកព្រុសបាទគឺផ្នែកខាងមុខនៃកាងក៏ដូចជាកពិតបាទនៃផ្នែកខាងមុខយ៉ាងដំណំតែម្ដងហើយចំពោះរថយន្ត2គ្រឿងខាងលើនេះគឺយើងឃើញជាក់ស្ដែងគឺមួយគ្រឿងគឺផ្លោងទៅបុកនឹងរបងផ្ទះនិងមួយគ្រឿងទៀតគឺរងការខូចខាតផ្នែកខាងក្រោយហើយយើងឃើញជាក់ស្ដែងវាសារតែនៅទីតាំងខាងលើនេះគឺរថយន្ត2គ្រឿងនេះមួយគ្រឿងគាត់ចតនៅខាងលើមួយគ្រឿងគាត់ចតនៅចំផ្លូវខាងក្រោមហើយទូនាទីនេះមានតែកម្លាំងស្ម័គ្រចិត្តធ្វើការវាស់វែងទេនឹងដឹងថាខាងណាខុសខាងណាត្រូវហើយអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋទាំងអស់សូមបើកបរបង្ការស្ម័គ្រចិត្តប្រុងប្រយ័ត្ននិងចូលរួមប្រជាជនចរាចរណ៍ទាំងអស់គ្នាដែលសារតែករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះយើងឃើញជាក់ស្ដែងគឺរថយន្តនេះគាត់ចតបាទបញ្ច្រាស់ផ្លូវប្រិមត្តនេះគឺយើងឃើញជាក់ស្ដែងគឺនៅចំផ្លូវហើយដាក់បញ្ច្រាស់ហើយរថយន្តព្រំគាត់ធ្វើដំណើរមកមកដល់ចំណែកកាត់ហេតុយើងមិនដឹងស្ថានភាពនៃការបើកបរគាត់ងុយគេងឬក៏យ៉ាងម៉េចទេក៏បានរៀបចំកោតមកបុកនៅរថយន្តចំនួន2គ្រឿងដែលចតបាទនៅចិញ្ចើមផ្លូវដែលបញ្ច្រាស់ផ្លូវនេះបណ្ដាលឲ្យរថយន្តមួយគ្រឿងនេះគឺផ្លោងបាទទៅបុកនឹងរបងផ្ទះក៏ដូចជារថយន្តមួយគ្រឿងផ្នែកខាងនេះគឺរងការខូចខាតផ្នែកខាងមុខនៃចំហៀងខាងឆ្វេងប្រិមិត្តគឺផ្នែកខាងឆ្វេងហើយយើងឃើញយ៉ាងស្ដែងគឺបច្ចុប្បន្នភាគីទាំងសងខាងលោកកំពុងតែធ្វើការចរចាហើយកម្លាំងស្ម័គ្រចិត្តជំនាញនៃអធិការដ្ឋានកោបាខណ្ឌសិសកែវក៏លោកបានបដិការខាងលើនេះដែររំចាំឲ្យភិជីទៅធ្វើការចរចាមួយជំហានសិនបើមិនត្រូវកម្លាំងស្ម័គ្រចិត្តនឹងធ្វើការបោះវែងយកជនទាំង3គ្រឿងយកទៅរសាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋានកោបារីនំពេញដើម្បីដោះស្រាយគ្នាតាមនីតិវិធីផ្លូវច្បាប់ផងដែរហើយយើងឃើញយ៉ាងស្ដែងនៅសារតែទីតាំងខាងលើនេះគឺជាកន្លែងជួសជុលរថយន្តបាទដូចជាកណ្ដាស់អញ្ចឹងណាប្រិមត្តជួសជុលរថយន្តហើយគាត់យករថយន្តបាទចតនៅចំផ្លូវអញ្ចឹងណាហើយយើងមិនដឹងថាភិគីខាងណាខុសខាងណាត្រូវទេបាទមានតែកម្លាំងស្មារតីជំនាញលោកធ្វើការចោះដែលសារតែយើងធ្វើការសបស្រាយនេះគ្រាន់តែជាព័ត៌មានបឋមមួយទេដើម្បីជម្រាបជូនបងប្អូនប្រិមត្តរបស់ទស្សនាខុសឬត្រូវមានតែកម្លាំងស្មារតីជំនាញហើយលោកសកាវងវែងនឹងដឹងហើយប្រិមត្តបាទទីតាំងនេះគឥឡូវសារតែឥឡូវបើមេឃធ្លាក់ភ្លៀងហើយចឹងកាមេរ៉ាថតរៀងព្រិលតិចហើយទីតាំងកើតហេតុគឺនៅតាមបណ្ដោយក្នុងផ្លូវ103បាទក្នុងសង្កាត់ទួលសង្កែបាខណ្ឌទិសីកែវរីកំពេញជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះផងដែរជុំវិញករណីនេះគឺអត់មានអ្នករងរបួសទេគ្រាន់តែរងការខូចខាតរថយន្តបាទសរុប3គ្រឿងនៅទីតាំងខាងលើហើយអ្នកបើកបររថយន្តប្រុសនោះគឺជាបរោះបាទចំពោះរថយន្ត2គ្រឿងគាត់ចតនៅចាំផ្លូវផងដែរអ
បាទបានយើងមិនដឹងថាគាត់ងោកឬក៏យ៉ាងម៉េចទេរីសកោតមកបុកនឹងរថយន្ត2គ្រឿងដែលនៅចំចាំផ្លូវបណ្ដាឲ្យរងការខូចខាតយ៉ាងដំណំតែម្ដងនៅទីតាំងចលៃកាហេតុនេះតែម្ដងហើយបច្ចុប្បន្នភិក្ខុទាំងសងខាងលោកកំពុងតែធ្វើការចរចាគ្នាមួយសម្ងៀមសិនបើមិនត្រូវកំឡុងស្បាត់កិច្ចធ្វើការវោហវែងយកទៅរិះសាទុកហើយតាមការបញ្ជាក់បាក់ថំថារថយន្តព្រុសខាងលើបើកបរដោយប្រុសម្នាក់លោកមកដល់ចំណុចកាត់ហេតុយើងមិនដឹងថាស្ថានភាពគាត់ក្ងុយគេងឬក៏យ៉ាងម៉េចទេបានមកបុកនឹងរថយន្ត2គ្រឿងដែលចតបាទនៅចំចាំផ្លូវនេះបាទដោយបញ្ច្រាស់ទេប្រិមត្តយើងឃើញជាក់ស្ដែងហើយក៏បានបុកនឹងរថយន្តចំនួន2គ្រឿងនេះបណ្ដាឲ្យទៅបាទផ្លោងប៉ះនឹងរបងផ្ទះបាទការ៉ាស់ឡានខាងលើនេះផងដែរហើយក្នុងករណីខាងលើនេះគឺមិនបណ្ដាលឲ្យមានអ្នកណាម្នាក់រងរបួសឡើយគ្រាន់តែរងការខូចខាតរថយន្តទាំង3គ្រឿងនៅទីតាំងកន្លែងកើតហេតុនេះតែម្ដងទីតាំងកន្លែងកើតហេតុគឺនៅតាមបណ្ដោយនឹងផ្លូវ103ក្នុងសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរឿងក្នុងពេញនេះគឺជាការខូចខាតនៃរថយន្តម៉ាកព្រុសបាទគឺផ្នែកខាងមុខនៃកាងក៏ដូចជាកពិតបាទនៃផ្នែកខាងមុខយ៉ាងដំណំតែម្ដងហើយសម្ពុររថយន្ត2គ្រឿងខាងលើនេះគឺយើងឃើញជាក់ស្ដែងគឺមួយគ្រឿងនេះគឺផ្លោងទៅបុកនឹងរបងផ្ទះនិងមួយគ្រឿងទៀតគឺរងការខូចខាតផ្នែកខាងក្រោយហើយយើងឃើញជាក់ស្ដែងវាសារតែនៅទីតាំងខាងលើនេះគឺរថយន្ត2គ្រឿងនេះមួយគ្រឿងក៏ចតនៅខាងលើមួយគ្រឿងក៏ចតនៅចំផ្លូវខាងក្រោមហើយទូនៅទីនេះមានតែកម្លាំងស្ម័គ្រចិត្តធ្វើការវោហវែងទេនឹងដឹងថាខាងណាខុសខាងណាត្រូវហើយអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋទាំងអស់សូមបើកបរបង្ការស្ម័គ្រចិត្តប្រុងប្រយ័ត្ននិងចូលរួមប្រជាជនចរាចរណ៍ទាំងអស់គ្នាដោយសារតែករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះយើងឃើញជាក់ស្ដែងគឺរថយន្តនេះគាត់ចតបាទបញ្ច្រាស់ផ្លូវប្រិមត្តនេះគឺយើងឃើញជាក់ស្ដែងគឺនៅចំផ្លូវហើយដាក់បញ្ច្រាស់ហើយរថយន្តព្រំគាត់ធ្វើដំណើរមកមកដល់ចំណុចកាត់ហេតុយើងមិនដឹងស្ថានភាពនៃការបើកបរគាត់ងុយគេងឬក៏យ៉ាងម៉េចទេក៏បានរៀបចំកោតមកបុកនៅរថយន្តចំនួន2គ្រឿងដែលចតបាទនៅចំចាំផ្លូវដែលបញ្ច្រាស់ផ្លូវនេះបណ្ដាលឲ្យរថយន្តមួយគ្រឿងនេះគឺផ្លោងបាទតែបុកនឹងរបងផ្ទះក៏ដូចជារថយន្តមួយគ្រឿងផ្នែកខាងនេះគឺរងការខូចខាតផ្នែកខាងមុខនៃចំហៀងខាងឆ្វេងបាទទីតាំងគឺយើងសូមបញ្ជាក់ម្ដងហើយម្ដងទៀតគឺនៅតាមបណ្ដោយនំផ្លូវ103ក្នុងសង្កាត់ទួលសង្កែទី1បាក់ខំតសៃកែវរាជភំពេញដោយយើងទទួលបានព័ត៌មានបាក់ខំថាបរិសម្នាក់បានបើករថយន្តព្រុសយើងមិនដឹងថាក្នុងស្ថានភាពងុយគេងឬក៏យ៉ាងម៉េចទេបានបុកនឹងរថយន្ត2គ្រឿងដែលចតបាទនៅចំចាំផ្លូវនេះបណ្ដាលឲ្យរថយន្ត1គ្រឿងគឺម៉ាក Ford ផ្លោងទៅបុកនឹងរបងផ្ទះបងប្អូនវិជ្ជាប្រវត្តិនិងមួយគ្រឿងទៀតគឺរងការខូចខាតផ្នែកខាងមុខនៃចំហៀងខាងឆ្វេងហើយបច្ចុប្បន្នគឺករណីខាងលើនេះគឺមិនមានអ្នករងរបួសបាទទៅដល់អាយុជីវិតទេគាត់រងរបួសស្រាលទេហើយបច្ចុប្បន្នវិធីទាំងសងខាងលោករំចាំខាង Insurance ដើម្បីធ្វើការដោះស្រាយគ្នាមួយចំហៀងសិនបើមិនត្រូវកម្លាំងស្ម័គ្រចិត្តធ្វើការវោហវែងយកទៅរសាទុកនៅកាយឡ័យចរាចរណ៍ផ្លូវគោកនៃសង្កាត់ឋានកោបារីងនំពេញដើម្បីរំចាំដោះស្រាយគ្នាតាមនីតិវិធីផ្លូវច្បាប់បន្តទៀតអរគុណប្រិមិត្តហើយយើងខ្ញុំសូមបញ្ជាក់ការសាច់វិញចំពោះព័ត៌មានលម្អិតណាជុំវិញពាក់ព័ន្ធករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះយើងខ្ញុំត្រូវការអាប់ដេតបាទលើ website បាទ STPBAB ដែលធ្វើការសັບស្ាយនេះគ្រាន់តែជាព័ត៌មានបាក់ខំមួយទេដែលយើងទទួលបានពីបងប្អូនប្រជាពលរដ្ឋសូមអរគុណបាទសូមគោរពលា